សួស្តីបងប្អូនថ្ងៃនេះខ្ញុំធ្វើបបរមាន់ហើយគ្រឿងផ្សំមានដូចជាមាន់ហើយនឹងគ្រឿងក្នុងមាន់មានកោសមាន់ហើយនឹងថ្លើមមាន់ឆៃប៉ូវប្រៃបង្គាក្រៀមហើយនឹងយូហឺផ្សិតនេះខ្ញុំត្រាំវានឹងទឹកក្តៅឲ្យវារីកហើយនេះសណ្តែកបន្តខ្ញីខ្ទឹមសក្រូចឆ្មាចាននេះជីរណាហើយនឹងដើមខ្ទឹមចាហើយនេះអង្ករខ្ញុំលាងទឹកហើយហើយខ្ញុំដាក់វាឲ្យស្រស់ទឹកចាឥឡូវយើងចាប់ផ្ដើមហាន់ដើមខ្ទឹមហើយនឹងជីរណាសម្រាប់ដើមខ្ទឹមយើងហាន់យកដើមគេហ្នឹងយើងហាន់ដើមខ្ទឹមដើមគេទុកម្ដុំសម្រាប់បង់ក្នុងបបរនៅពេលដែលបបរឆ្អិនហើយបន្ទាប់មកទៀតយើងយកស្លឹកខ្ទឹមហ្នឹងហាន់ជាមួយនឹងជីរណាជាមួយគ្នាហើយយើងហាន់វាឲ្យល្អិតល្អិតចាឥឡូវយើងចាប់ដើមហាន់ខ្ញីសម្រាប់ខ្ញីយើងហាន់វាឲ្យស្ដាងស្ដាងដែរក្រូចឆ្មាយើងហាន់វាជាចំណិតឥឡូវយើងចាប់ដើមដំខ្ទឹមសហើយបកសំបកចេញហើយយើងច្រាំវាឲ្យម៉ត់ហើយឥឡូវយើងចាប់ផ្ដើមហាន់ផ្សិតយើងហាន់ផ្សិតឲ្យវាទៅតែស្ដើងស្ដើងហើយនេះសាច់ប៉ូវប្រៃខ្ញុំហាន់វាជាទៅតែស្ដើងស្ដើងដែរហើយនឹងយូហឺហាន់វាដូចគ្នាចាឥឡូវខ្ញុំដាំទឹកពុះហើយខ្ញុំចាប់ផ្ដើមដាក់មើមខ្ទឹមសហើយបន្តមកទៀតដាក់មាន់ចូលចាប់ដៃឲ្យស្រីជឿចិត្តដាំដាក់គ្រឿងមានឆៃប៉ូវយូហឺហើយនឹងបង្គាក្រៀមដាក់ចូលក្នុងទឹកស៊ុបទៅហើយយើងស្ងោរមាន់ឲ្យឆ្អិនហើយឥឡូវខ្ញុំចាប់ផ្ដើមលីងខ្ទឹមសយើងលីងខ្ទឹមសនេះលីងវាឲ្យក្រហមហើយយើងដួសខ្លះសម្រាប់យើងដាក់នៅពេលបបរឆ្អិនហើយឥឡូវខ្ញុំយកសឹកខ្មៅយកមកឆាជាមួយនឹងខ្ទឹមយើងហ្នឹងបន្ទាប់មកទៀតយើងអង្ករទីចាក់ចូលយើងឆាអង្ករសម្រាប់អង្ករយើងឆាវាឲ្យវាស្ងួតបន្តិចហើយបន្ទាប់មកទៀតយើងចាប់ផ្ដើមស្រង់មាន់ដែលយើងស្ងោរហ្នឹងចេញសម្រាប់បេះវាហើយឥឡូវយើងចាក់អង្ករដែលយើងឆាចូលឥឡូវយើងចាប់ផ្ដើមក្របបបរយើងឲ្យវាពុះឥឡូវយើងចាប់ផ្ដើមផ្សំគ្រឿងផ្សំមានដូចជាម្សៅស៊ុបមាន់ស្ករសអំបិលទឹកត្រីច
ចាឥឡូវយើងចាប់ផ្ដើមយកគ្រឿងផ្សំដែលយើងផ្សំមិញហ្នឹងយកមកចាក់ចូលក្នុងបបរមាន់យើងចាចំពោះរសជាតិទឹកស៊ុបបបរយើងមិនត្រូវការវាប្រៃឬក៏ផ្អែមទេព្រោះអីនៅពេលដែលយើងញ៉ាំបបរយើងអាចដាក់គ្រឿងផ្សំនៅខាងក្រៅបានដូចជាយើងចង់ដាក់សៀងឬក៏ទឹកត្រីឬក៏ស្ករតាមចំណង់ចំណូលចិត្តយើងចង់ដាក់ហើយឥឡូវយើងចាប់ដាក់សាច់មាន់ដែលយើងបេះហើយហ្នឹងយើងដាក់ចូលនៅក្នុងបបរយើងសម្រាប់សិតខ្ញុំចូលចិត្តឲ្យបបរខ្ញុំរីកបន្តិចបន្ទាប់មកទៀតខ្ញុំដាក់សិតចូលហើយឥឡូវខ្ញុំចាប់ផ្ដើមឆាសៀងសៀងនេះគឺសៀងប្រៃយើងឆាវាឲ្យវាផ្អែមអញ្ចឹងយើងឆាវាដាក់ស្ករទៅយើងដាក់តែស្ករទេឆាវាឲ្យវាដាច់ទឹកហើយឥឡូវបបរយើងឆ្អិនហើយបន្ទាប់មកទៀតខ្ញុំដាក់ខ្ទឹមលីងហើយនឹងដាំខ្ទឹមដាក់ចូលក្នុងបបរយើងដើម្បីឲ្យវាឈ្ងុយបន្ទាប់មកទៀតយើងចាប់ផ្ដើមបិទភ្លើងឥឡូវខ្ញុំចាប់ផ្ដើមហាន់គ្រឿងក្នុងមាន់មានដូចជាកោសមាន់ហើយនិងថ្លើមមាន់ឯលើជួថ្លៃស្រមៃខ្លាយគៀតាពិតជួមូសាតោស័យស្នែពិតជួមូសាតោស័យស្នែពិតតបមកយើងចាប់ផ្ដើមដួសបបរយើងដាក់ចូលទៅហើយចំពោះអ្នកខ្លះគេមិនសូវជួយចិត្តសដែកបដោះវាឆ្អិនពេកគេដាក់សដែកបដោះមុនក្រោយពេលយើងដួសបបរដាក់ចានក៏បានដែរចំពោះខ្ញុំចូលចិត្តឲ្យសដែកបដោះខ្ញុំវាឆ្អិនចាឥឡូវយើងមានគ្រឿងដែលយើងដាក់ចូលក្នុងបបរយើងហ្នឹងមានគ្រឿងក្នុងមាន់យើងដួសដាក់ចូលក្នុងចានបបរទៅហើយយើងចាប់ផ្ដើមដាក់ខ្ទឹមលីងហើយនេះខ្ញីដែលយើងហាន់ហ្នឹងដាក់ចូលខ្ញីវាឈ្ងុយបងប្អូនទៅយើងដាក់ចូលក្នុងបបរហើយជីហើយនឹងស្លឹកខ្ទឹមយើងហាន់ដាក់ចូលដែរឥឡូវយើងដាក់សៀងហើយនឹងម្ទេសឆាគឺបបរនេះគឺហល់ខ្លាំងហ្មងតោះមកទៀតបងប្អូនដាក់ម្រេចចូលចិត្តដាក់ម្រេចពីលើនឹងទៀតទៅហើយបបរមាន់ខ្ញុំក៏ហើយអញ្ចឹងខ្ញុំអរគុណច្រើនបងប្អូនដែលមើលវីដេអូខ្ញុំជូនពរបងប្អូនឲ្យមានសុខភាពល្អសំណាងល្អហើយនឹងរកស៊ីមានបានជួបខ្ញុំក្នុងវីដេអូថ្មីៗទៀត